វីដេអូនេះនឹងជួយឲ្យបងប្អូនអាចសរសេរអក្សរខ្មែរយើងបានស្អាតទាំង33តួតែម្ដងបាទសូមជម្រាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំបាននឹងបង្ហាញជូនពីរបៀបនៃការសរសេរអក្សរខ្មែរយើងឲ្យបានស្អាតបាទទាំង33តួតែម្ដងបាទហើយយ៉ាងម៉េចដែរបន្ទាប់ពីបានបង្ហាត់ការសរសេរអក្សរដៃជាលក្ខណៈ slow motion បាទយឺតជាមួយនឹងស្លាបផ្កាកន្លងមកណាបាទ clip 01 02 03រហូតដល់07ហ្នឹងបាទយ៉ាងម៉េចដែរបាទកុំភ្លេចមតិយោបល់ខាងក្រោមវីដេអូផងបាទអរគុណហើយសម្រាប់ថ្ងៃនេះគឺសរុបរួមតែម្ដងបាទខ្ញុំបានបង្ហាញជូនទាំង33តួបាទដូចជាការរំលឹកសារថ្មីអញ្ចឹងណាបាទយើងសរសេរមួយ clip 5តួឥឡូវនេះសរុបរួមទាំងអស់ហ្មងបាទកខរហូតដល់អក្សរអចប់តែម្ដងបាទក៏ប៉ុន្តែមុននឹងជម្រាបជូនបាទសម្រាប់បងប្អូនថ្មីដែលអត់ទាន់បានfollow page បាទជួយ follow page ម្នាក់មួយក៏ដូចជា subscribe នៅ channel YouTube ដើម្បីទទួលបានវីដេអូថ្មីទៀតពីស្លាបផ្កាបាទឥឡូវក៏មកខាពេលយូរបាទទស្សនាទាំងអស់គ្នាបាទពីរបៀបនៃការទាញយឺត slow motion ដដែលទេកុំឲ្យពិបាកណាបាទកុំភ្លេចភ្នែកបាទវឹកហាត់សរសេរអក្សរដៃឲ្យបានស្អាតជាមួយស្លាបផ្កា